បងប្អូនបាត់បង់ជីវិតហើយម្ដាយជន់បង្កបណ្ដឹងប្រពន្ធសននិងក៏ដូចជាក្រុមគ្រួសារជនដងគ្រួសារបួននាក់ពីបទបររាហាកេសាធារណៈទៅប្ររីអញ្ញានិងនៃការកោះនៅក្នុងថ្ងៃទី24ខែមករានេះបងប្អូនប្រកាសជាជ្រាបហើយករណីរថយន្តសេរីទំនើបមួយគ្រឿងគឺម៉ាស៊ីបបានបុកជាមួយនឹងបររម្នាក់ដែលត្រូវបានគេស្គាល់ថាជាកីឡាករវិស័យជម្រើសជាតិដែលបណ្ដាលឲ្យបាត់បង់ធនធានមនុស្ស នឹងបាត់បង់ធនធានជាតិរបស់យើងម្នាក់នៅក្នុងនោះផងដែរគឺជនបង្កហេតុក្រោយពេលដែលបុកហើយក៏រត់គេចខ្លួនប៉ុន្តែក្រោយពេលដែលមានការអន្តរាគមអំពីសម្ណៈមន្ត្រីពែព័ន្ធក៏បានចូលមកសារភិភពនៅក្នុងពេលដែលសារភិភពហើយ អីឡើយនេះគឺមະតាយជនមង្កោ53ដូចជាកំពុងតែអត់ភ្លើងបន្ទាយមឹងកំពុងតែធ្វើឲ្យមានការខំសម្បាយយ៉ាងខ្លាំងអំពីសំណាក់អ្នកប្រោរប្រ័បបណ្ដាញទំនាក់ទំនងសង្គមក្រោយពេលដែលបន់100ថ្ងៃមិនទាន់នឹងធ្វើផងអីឡើយនេះត្រូវបានគេចិញ្ញដូចការកកអញ្ជើញឲ្យចូលឆ្លើយពពួនជាមួយនឹង មនុស្ស4នាក់ដែលសិតសឹងតែជាក្រុមគ្រួសាររបស់ជនដងគ្រួដែលបាត់បង់ជីវិតទៅហើយនឹងមិនត្រឹមតែបំណងសម្រាប់ជនមកកោវិញដែលកំពុងតែស្ថិតនៅក្នុងស្ថានភាពមួយគួរឲ្យភ្ញាក់ផ្អើលយ៉ាងណាមិញដូចក្នុងកម្មឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ក ਾਰ យន្តករណីរយន្តសេរីទំនើបមួយគ្រឿងម៉ាស៊ីនបើកបុកជាមួយនឹងកីឡាករ ចំណ뢰ជាតិវីស័យម្នាក់បាត់បង់ជីវិតនៅកាន់ទួលគោកនៃរាជធានីភ្នំពេញកាលពីពេលថ្មីថ្មីកន្លងទៅនេះចោលប្រពន្ធនឹងកូនតូចបាត់ទៅឲ្យនៅគំព្រៀននៅពេលនេះបានចេញជារូបភាពថ្មីមួយទៀតគឺនឹងមានការចាយចាយប្រ ong ព្រៀននៅតាមបណ្ដាញទំនាក់ទំនងសង្គមនោះមមដាយជនមកកកបានដាក់ពីបណ្ដឹងបណ្ដឹងប្រពន្ធជនរងគ្រោះនិងសាច់ញាតជនរងគ្រោះសរុបចំនួន4នាក់ ពីបុតបរហាកេរជាសាធារណៈរហូតដល់តំណែងអាយកាចេញដោយការកោះផងដែរដោយការកោះនោះគឺមានចំនួន4សន្លឹកដែលចេញដោយលោកសេងមេងស្រុនប្រធានអញ្ញារងនៃអាយកាអមស្លាតដបងនៃរាជិច្ចនីភ្នំពេញដែលត្រូវបានគេចៃចាយលើបណ្ដាញទំនាក់ទំនងសង្គមព្រមទាំងជាមួយនឹងមតិរិគុណដែលធ្លាក់មកជាបន្ទាប់បន្ដក្រោយពេលដែលឃើញបានម្ដងមានឈ្មោះសុកលីណាជាមະតាយជនបង្ក បានប្តឹងទៅលើប្រពន្ធជនរងគ្រោះនិងសាច់ញាតិជនរងគ្រោះសរុបទាំងអស់ចំនួន4នាក់ដែលជនរងគ្រោះបាត់បង់ជីវិតទៅហើយឥឡូវគេប្តឹងសាច់ញាតិទៀតគេអាងតែក្រុមគ្រួសារគេជាមេធាវីដែលបានបាត់បង់ជីវិតដោយសារតែជនមាស៊ីបបង្កហេតុបុកនោះប្រពន្ធនិងក៏ដូចជាសាច់ញាតិដែលត្រូវបានមហាជនបង្កប្តឹងទៅកាន់តុលាការនោះសរុបចំនួន4នាក់ រមមានទី1មានឈ្មោះក្រួយលិញលៀងភេទស្រីជាប្រពន្ធជនរងគ្រោះនិងទី2មានឈ្មោះសំរាត់សរុនភេទប្រជាឪពុកធំជនរងគ្រោះនិងទី3មានឈ្មោះសៀងមួយអេងភេទស្រីជាប្អូនបង្កើតរបស់ជនរងគ្រោះនិងទី4មានឈ្មោះសៀងស្រីរដ្ឋាភេទស្រីជាប្អូនបង្កើតរបស់ជនរងគ្រោះ នៅក្នុងន័យការកោះនោះគឺបានបញ្ជាក់ទៀតថាធ្វើឡើងតាមបណ្ដឹងរបស់ឈ្មោះសុកលីណាជាមະណាយជុនបង្កពីបົດបរិហាកិច្ចជាសាធារណៈនិងបរិហាកិច្ចតាមព័រមៀននិងចេះប្រមាថជាសាធារណៈលោកប្រិយរិយអញ្ញារងសេងមិញស្រុនលោកបានកំណត់បុគ្គលទាំង4រូបដែល ចំពោះនៅលើចម្លងនៃបណ្ដឹងនេះនឹងត្រូវបានចូលទៅបំភ្លឺនៅផ្សារដំបងរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី24ខែមករាឆ្នាំ2024ដោយត្រូវទៅ នៅជាន់ទី2បន្ទប់ពោនៃសាលាដំបងនៃរាជវិទ្យាល័យភ្នំពេញខ្លែងប្រាប់បណ្ដាញសាព័ត៌មាន Fresnu នៅរុស្ស៊ីថ្ងៃទី16ខែមករាឆ្នាំ2024លោកស្រីក្រួយលិញល ্যাং នឹងគឺត្រូវបានកេស្កល់ថាជាប្រពន្ធរបស់ជនក្នុងគ្រួគឺគាត់បានបញ្ជាក់ថា លោកស្រីគឺជាសម័យខ្លួនបានទទួលដែលការកោះរបស់ដំណាងអាយកាអមសឡាដដំងរាជទិនភ្នំពេញរួចរាល់ហើយប៉ុន្តែដោយសារតែជាប់រវល់លោកស្រីមិនទាន់អាចបញ្ជាក់ថានឹងទៅចូលបំភ្លឺនៅក្នុងថ្ងៃកំណត់ឬយ៉ាងណានោះទេទ entanto ជាមួយនឹងករណីនេះពិសេសព្រមជាមួយនឹងករណីកោះនេះ ធ្វើឡើងដោយដើមមិនដឹងរបស់មហាដៃជន់បង្កនោះគឺមានបទិរិគុណជាច្រើនពេញបានណាញតំណាក់តំណងសង្គមដែលធ្លាក់មកជួបបន្តបន្តដោយអ្នកស្រីបានប្រាប្រាសបានណាញតំណាក់តំណងសង្គមដែលបង្ហាញលើការហួចចិត្តហើយអ្នកខ្លះទៀតគឺទៅតែកឃើញករណីនេះជាលើកទីមួយសម្រាប់ប្រទេសកម្ពុជាយើងដែលភាកីបង្កហេតុបុកអ្នកដតីបាត់បង់ជីវិតហើយហើយបដឹងគេទៀត នឹងមិនត្រឹមតែប៉ុណ្ណោះថែមទាំងបុកនឹងមិន توان នឹងធ្វើបន់100ថ្ងៃផងក៏មិនប្រព្រឹត្តនៅឡើយទេក៏ចាប់ផ្ដើមបដងបន្តអ្នកប្រាស្រ័យប្រណ្ដាញ់សង្គមបានរំលឹកនូវពីបមួយ clear ដែលធ្លាប់អាងជាការលើកឡើងរបស់ក្រមព្រះសាស្តាចុនបង្កដែលប្រមានមុនពេលបដងនៅពេលដែលជនបង្កកំពុងតែរត់គេចខ្លួនក្រៅបង្កបើបដងផ្ដងនឹងខូចអនាគតទាំងអស់គ្នា មាននីត្រូវបានកេលឺនៅពេលដែលតំណាងភេគីជនបង្កយកលុយ1000ដុល្លារយកទៅចូលប៉ុនជនរងគ្រោះហើយបង្កប់មិនអោយជនរងគ្រោះដាក់ពាក្យបណ្ដឹងនោះឡើយដោយឡែកសម្រាប់សម័យខ្លួនជនបង្កហេតុវិញនៅពេលដែលបង្កហេតុបណ្ដាលអោយអ្នកដឹកជញ្ជីវិតបាត់បង់ជីវិតហៃនោះគឺមិនព្រមទទួលខុសត្រូវចំពោះមុខច្បាប់នោះទេផលគឺបានខ្ចីយានរថយន្តគេខ្លួនរហូតរឿងរ៉ាវនេះផ្អើលដល់ថ្នាក់ដឹកនាំជាពិសេសមានអាយឥដ៉ាំការ៉េត ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងយុទ្ធសាស្ត្រក៏ចេញមកធ្វើអន្តិការបញ្ជាឲ្យតំណាងអัยការអមសាលាដំបងនៃរាជជីវិនភ្នំពេញចេញនីតិការបញ្ជាឲ្យជនបង្កហេតុគឺចូលខ្លួនមកទទួលខុសត្រូវចំពោះមុខច្បាប់គណៈដែលสนងការដ្ឋាននគរបាលរាជជីវិនភ្នំពេញបានស្រាវជ្រាវយ៉ាងយកចិត្តទុកដាក់ដើម្បីស្វែងរកចាប់ខ្លួនរំលងបានចំនួនមួយថ្ងៃក្រោយពេលដែលឃើញនីតិការតំណាងអัยការក៏ស្រាប់តែក្រុមក្រសួងជនបង្ក មានឈ្មោះព្រំវិចិត្រសុចសក្តាអាយុ23ឆ្នាំបាននាំរុគីយកមកជូនสนងការដ្ឋាននគរបាលរាជធានីភ្នំពេញដើម្បីទទួលស្គាល់កំហុសដែលខ្លួននឹងបានប្រព្រឹត្តដោយបើករថយន្តទ្វេប្រហែខ្វះការប្រុងប្រយ័ត្នបណ្ដាលឲ្យអ្នកដទៃបាត់បង់ជីវិតនៅក្រៅមកสนងការដ្ឋាននគរបាលរាជធានីភ្នំពេញក៏បានបញ្ជូនជនបង្កហេតុ ទៅកាន់សាឡាដំបង្រាជធានីភ្នំពេញដើម្បីຈັດការទៅតាមនីតិវិធីនិងរហូតដល់ចាស់ក្រុមស៊ើបសួរនៃសាឡាដំបង្រាជធានីភ្នំពេញចេញលិការបង្គាប់ឲ្យឃុំខ្លួនរួយរាល់ការពីថ្ងៃទី24ខែធ្នូឆ្នាំ2023កន្លងទៅសូមរំលឹកផងដែរថាករណីគ្រោះថ្នាក់ចរាចរណ៍បានកើតមានឡើងកាលពីថ្ងៃទី14ខែធ្នូឆ្នាំ2023រវាងរົດយន្តម៉ាស៊ីពក់ខ្មៅដែលបះសាឡាដំភ្នំពេញ PCB 9963នៅម៉ូតូនៅត្រង់ចំណិចប្រសពនៅលឺផ្លូវលេខ317ប្រសពនឹងផ្លូវ566ភូមិ6សង្កាត់បឹងកក់2ខណ្ឌទួលគោកនៅរាជធានីភ្នំពេញបណ្ដាលឲ្យជនដងគ្រួបបាត់បង់ជីវិតនៅនឹងកន្លែងកាត់ដោយបន្សល់ទុកត្រឹមប្រពន្ធកូននឹងក្រុមគ្រួសារឲ្យនៅក្នុងព្រៀករណីនេះផងដែរយើងមានតែរងចាំមើលបន្តទៀតថានឹងទៅជាយ៉ាងណា ស្របនៅពេលបច្ចុប្បន្ននេះរឿងដែលมันគួរកាត់វាកាត់ឡើងមកហើយដូចចំណោពលរាមានីមានប៉ុណ្ណឹងដើម្បីទៅទួបាននូវពលរាមានីថ្មីៗបន្ថែមទៀតសូម subscribe នឹង like